បាទសួស្តីពុកម៉ែបងប្អូនហ្នឹងហើយឥឡូវថ្ងៃនេះគឺមកប៉ះឡើងក3នឹមបងប្អូនគាត់ធ្វើការដាក់លក់ទាំង3នឹមតែម្ដងតែសូមបញ្ជាក់ថាគាត់អត់ថ្លឹងទេបងប្អូនឥឡូវយើងមើលនឹមប្រុសខ្មៅសង្ហាមួយបាទផែនលោតមេបងប្អូននេះអាខ្មៅនេះតែបងប្អូនចង់កាន់ណាបាទឲ្យចង់កាន់អាចធ្វើការមើលប្រុសខ្មៅនេះមួយមុនសិនហើយខ្ញុំនឹងនេះដល់ហើយបងប្អូនឥឡូវបងគាត់ដឹកចេញមកមួយទៀតអញ្ចឹងទាំងអស់គាត់មាន3នឹមតែម្ដងតែខ្ញុំសុំថតជានឹមជានឹមទៅដើម្បីឲ្យបងប្អូនស្រួលក្នុងការមើលក្នុងការស្រឡាញ់ណាបងប្អូនឥឡូវយើងមើលប្រុសខ្មៅប្រុសខ្មៅនេះសង្ហាដល់ហើយបងប្អូនអើយអញ្ចឹងនេះនេះបងប្អូននឹមវាបាទដល់បងប្អូនចង់កាន់ហើយបងប្រុសគាត់បញ្ជាក់ឲ្យគាត់អត់ថ្លឹងទេបងប្អូនគាត់សុំធ្វើការលក់ជាម៉ៅហើយបញ្ជាក់ថាត្រូវមួយក៏លក់ត្រូវពីរក៏លក់ត្រូវទាំង3នឹមហ្នឹងក៏លក់ដែរបងប្អូននេះច្រើនណាហ្នឹងហើយហើយអានឹមអសនេះមិញគឺខ្ញុំថតហើយវីដេអូបន្ទាប់តបគ្នាហ្នឹងបងប្អូនហើយអាខ្មៅនោះក៏ថតហើយដែរហ្នឹងហើយអញ្ចឹងបើសិនជាខ្ញុំថតរែងនោះមួយនោះមួយបងប្អូនពិបាកមើលតែគ្រាន់ថាស្រឡាញ់មួយណា skin shot មួយហ្នឹងឬក៏ឆាតសួរម្ចាស់គោបាទតាមលេខបងនៅខាងក្រោមវីដេអូបាទសួស្តីពុកម៉ែបងប្អូនបាទឥឡូវនេះគឺមកធ្វើការដាក់លក់ឲ្យគោឲ្យបងប្រុសនៅខាងស្រុកកោជ័យពីរនឹមឥឡូវយើងមើលមួយនឹមនេះសិនណាបងប្អូនយើងមើលអាប្រាមួយនេះអឺបានដឹកចេញពីក្រោលថ្ងៃល្ងាចគេហក់កញ្ជ្រោលមកបងប្អូនអើយមើលនេះនេះផែនផែននេះផែនលោតមេហើយក៏យ៉ាងម៉េចទេខ្ញុំមិនសូវដឹងដែរបងប្អូននេះអញ្ចឹងយើងមើលអាប្រានេះមួយហើយនេះនឹមមកវាណាបងប្អូនបាទនេះនឹមវាបាទហើយខ្ញុំសូមធ្វើការថតមួយនឹមនេះសិនចាំហើយយើងទៅថតមួយនឹមនោះទៀតចឹងបងប្អូនចង់បានអាចសាកសួរព័ត៌មានបន្ថែមតាមលេខបងប្រុសនៅខាងឥឡូវគេបែបែគូតឲ្យមើលបងប្អូននេះហើយនឹមនេះមួយនឹមទៀតអញ្ចឹងសូមលំអិតតាវីដេអូនេះសិនបាទអញ្ចឹងបងប្អូនចង់បានសាកសួរព័ត៌មានថែមតាមលេខបងប្រុសនៅខាងក្រោមវីដេអូក៏ដូចជាខាងលើវីដេអូអំពីតម្លៃចរចាបងប្អូនបាទហ្នឹងហើយហ្នឹងហើយនឹមជាប់ជាប់គ្នាហ្នឹងបងប្អូនខ្ញុំផុសនឹមជាប់ជាប់គ្នាដោយសារខ្ញុំថតថ្ងៃតែមួយណាបងប្អូនបាទសួស្តីពុកម៉ែបងប្អូនបាទឥឡូវនេះគឺខ្ញុំធ្វើការដាក់លក់គោខ្ញុំមួយនឹមបងប្អូននេះបងប្អូនចង់បានផែននេះណាបងប្អូនអាចមើលនឹមរបស់ខ្ញុំនេះបានកម្ពស់ប្រហែលជា1.35ម៉ែត្រខ្ញុំអត់បានទាញម៉ែត្រវាស់ទេបងប្អូនដោយសារផ្ទះខ្ញុំអត់មានម៉ែត្រមានម៉ែត្រចាក់ឲ្យបងប្អូនមើលបងប្អូនហើយផ្ទះដាច់ពីគេឆ្ងាយអត់មានណានៅចិត្តចឹងនឹងខ្ចីណាយកមកចាក់វាស់គោប៉ុន្តែការស្មានរបស់ខ្ញុំខ្ញុំដើរថតគោឲ្យគេបាទរាល់ថ្ងៃដែរបងប្អូនឥឡូវមកធ្វើការលក់គោខ្លួនឯងតែម្ដងបាទបងប្អូនចង់បានណានេះដៃជើងឆ្អឹងឆ្អែងធំធំណាបាទអត់មានតោះកាយ៉ៅកតុយដាត់ទេបងប្អូនឲ្យចង់បានអាចមើលនឹមរបស់ខ្ញុំនេះបានហើយខសាកសួរព័ត៌មានបន្ថែមឥឡូវយើងមើលមួយយើងទៅមើលមួយទៀតណាបងប្អូននេះបងប្អូនមួយទៀតចាមុនមិញនឹងប្រាជាអានេះទៀតបងប្អូនអឺបើនិយាយពីកម្ពស់កម្ពស់អឺស្មើគ្នាស្អាតតែម៉ែក៏គាត់ចង់នៅឆ្ងាយពីគ្នាណែបងប្អូននេះអឺពីមុនខ្ញុំធ្លាប់ថតដែរតែអឺឃើញបងប្អូនឆាតសួរច្រើនខ្ញុំអត់លក់ដោយសារឥឡូវគោអំវាស់វាស់គេមេគោអំវាស់វាស់គេពីរគេឈប់អំវាស់គេឲ្យមកយើងវិញអញ្ចឹងវាអត់មានកន្លែងចងហ្នឹងហើយនេះមានមេដែរហើយត្រូវគេអំវាស់ឲ្យមកកូនទូចទូចទៀតអត់កន្លែងចងមានតែសម្រាប់ចិត្តលក់ឲ្យឈ្មោលទុកមេមេចាំកូនសិនកូនវាទូចទូចអញ្ចឹងបងប្អូនចង់បានតាក់ទងមកកូននេះខ្ញុំដាក់កៅគាត់ចរចា9លានចរចាបងប្អូនមិនមែន900ដុល្លារណាហ្នឹងហើយបងប្អូនអានេះវាអាមុនមិញវាប្រាជាអានេះតិចប៉ុន្តែធំតិចទៀតអាចស្វល់វាគឺអត់អីអត់ខុសគ្នាបងប្អូនតោះចង់បានសាកសួរព័ត៌មានថែមតាមលេខទូរស័ព្ទក៏ដូចជាទីតាំងនៅស្រុកទេមាសខេត្តកពតបាទអរគុណបាទសួស្តីពុកម៉ែបងប្អូនបាទយ៉ានឹមនេះល្អអាចហ៎បងប្អូនអើយបាទអញ្ចឹងបងប្អូនចង់បានណាបងគាត់ធ្វើការដាក់លក់ផងដែរណាឥឡូវវាឈមទឹមគ្នាបងប្អូនអេដូចអត់ខ្ពស់ទៀបជាងគ្នាទេហើយយើងស្មើគ្នាផែនឲ្យរុំគ្នាស្អាតបាទកាយ៉ៅយ៉ែងឆ្អឹងឆ្អែងដាតកតុយអត់មានតោះទេណាបងប្អូនចង់កាន់នៅនឹមនេះបងប្អូនខសាកសួរបន្ថែមតាមលេខបងនៅខាងក្រោមវីដេអូបាទពីតម្លៃហើយបងដូចជាដាក់តម្លៃ11ចរចាបងប្អូនបាទហើយបងប្អូនខ្លះខាងគោខ្លះ ទូចទូចហេតុអីថ្លៃម៉េះបងប្អូនដឹងហើយថាគោឥឡូវដូចជាមានតម្លៃជាងមុនណាបងប្អូនទឹមតែក្នុងអំឡុងពីមួយឆ្នាំពីរឆ្នាំនេះទេគឺគោថ្លៃមែនទែនបាទពូខ្ញុំអីក៏ទៅទិញមនឹមអី80អីហ្នឹងគោ1ម៉ែត្រ20បងប្អូនហើយតម្រាំប៉ុណ្ណេះបងប្អូនយល់ហើយថាគោមួយដុំជា1ម៉ែត្រ40តម្លៃម្ចាស់គោកាត់តម្លៃប៉ុន្មានបងប្អូនយល់ហើយបាទមិនមែនគោតម្លៃ1ម៉ែត្រ40កាត់តម្លៃ5លាន7លាន8លានទេបងប្អូនវាអត់ស៊ីគ្នាទេបងប្អូនចេះថាមួយចំនួនបាទគាត់ឃើញ comment ចូលហើយបងប្អូនខ្លះគាត់តគោហើយតពីចងាយខ្ញុំថាមិនបាច់ទេបើនៅចិត្តចិត្តនេះបងប្អូនអាចមកមើលផ្ទាល់បាទឲ្យឃើញគោសិនបាទចាំនិយាយតម្លៃគ្នាបាទបើតពីចងាយត្រូវគ្នាជួនណាមកទាស់គោក៏មិនយកដែរអញ្ចឹងបាច់តបាទឥឡូវបងគាត់ធ្វើការដាក់លក់មនឹមនេះសាកសួរព័ត៌មានថែមតាមលេខបងនៅខាងក្រោមវីដេអូបាទអរគុណបាទសួស្តីពុកម៉ែបងប្អូនបាទឥឡូវនេះពូគាត់ដាក់លក់ស្ទាវមនឹមបាទហ្នឹងហើយគោនេះមិនមែនគោនេះអសៀបងប្អូនគឺគោកូនផ្ទះផ្ទាល់តែម្ដងឥឡូវយើងមើលមួយសិនណានេះសបល់វាសមួយទៀតរៀងចប៉ាដឹងចប៉ាហើយក៏ថ្នោតអីខ្ញុំអត់សូវចេះហៅឥឡូវយើងមើលមួយកម្ពស់វាម្ដុំជា1ម៉ែត្រ30បងប្អូនដល់30លើ32 33បងប្អូនចង់បាននឹម75ចរចាអាចមើលនឹមនេះបានឥឡូវយើងមើលមួយនេះសិនបាទហ្នឹងហើយហើយមួយនេះនេះអានេះរៀងសបល់វារៀងអានេះធ្លក់ឯងបងប្អូនគេច្រើនហៅធ្លក់បងប្អូនហ្នឹងហើយអញ្ចឹងអាចមើលផែននេះបានហើយតាក់តងសួរព័ត៌មានថែមតាមលេខទូរស័ព្ទពូនៅខាងលើវីដេអូក៏ដូចជាខាងក្រោមវីដេអូបាទទីតាំងគឺនៅភូមិដំណាក់ត្រយើងឃុំសំរងលើស្រុកទេមាសខេត្តកពតបាទឯកូននេះម្ចាស់កូនផ្ទះតល់ទេគាត់មានអ្នកអូស៊ីអ្នកអីទេនេះគឺពូនៅចតផ្ទះខ្ញុំតែនេះផ្ទះខ្ញុំនៅចិត្តនេះបងប្អូនបាទចង់បានតាក់តងបាទគឺ75ចរចាបាទ7លាន5ចរចាបងប្អូនបើហែកមួយត្រូវថ្លៃគ្នាក៏លក់ដែរ